Oke, sesudahnya to akne mas wakum kan dari channel channel YouTube production bandong ti teknik yang semua hai no video moy ke tiap tong pika doloy basman bah kena to akne ai thua ka doloy chenun $2.50 hai tato ban dari $950 mau wing sembrang prah lu internet nong riak pe besar pada ban ຈຶ່ງການປ້ອງປ້ອງນັ້ນຄືໃນຕໍ່ອັນຄະນີ້ດໍຕາມລະບົບນັ້ນໃຫ້ໃນຕໍ່ອັນຄະນີ້ນັ້ນຕຕູບານຄາລິງຟຣີບາດຄາລິງຟຣີລະ TikTok Facebook ອັນນັ້ນຕໍ່ອັນຄະນີ້ບານອັນຈັ່ງຄືក្នុងການພ້ອມក្នុងການໂດນັ້ນຄືຍົ້ມຈອງບັນຊີອັນນັ້ນຕໍ່ອັນຄະນີ້ມັນຕິດບາດນະຄືນັ້ນຕໍ່ອັນຄະນີ້ໂດປີດໍລາ 50,000 ហើយអ្នកទាំងអស់គ្នានឹងទទួលបាននៅការលេងអត់ដែនកំណត់បាទលើ Facebook TikTok ឡើងវិឆានវត្តអេប្លីកេសិនហើយមិនតែប៉ុណ្ណោះអ្នកទាំងអស់គ្នានឹងអាចចូលទៅកន្លែងញ៉ាំអីដែលខុសប្រិតពីស្មាតដែលភ្ជាប់ជាមួយស្មាតហ្នឹងក្រុមហ៊ុនស្មាតហ្នឹងគឺអ្នកទាំងអស់គ្នាគ្រាន់តែបង្ហាញលេខទៅគេទេអ្នកទាំងអស់គ្នានឹងទទួលបានសមាជិកVIP ពីញ៉ាំអីគឺគេបញ្ចុះតម្លៃឲ្យបាទណាអូខេអញ្ចឹងមួយទៀតក៏ទទួលបាននៅការល
free តែម្ដង okay អញ្ចឹងក្នុងការដោនឹងងាយស្រួលទេអ្នកនរគ្នាគ្រាន់តែបញ្ចូលទឹកប្រាក់មកចំនួន2ដុល្លារ50សេនហើយអ្នកនរគ្នាបានឬក៏អ្នកនរគ្នាធ្វើការបញ្ចូលទឹកប្រាក់មក2ដុល្លារហើយបញ្ចូលមកបរិយាតិចទៅបានអញ្ចឹងក្នុងការចុចដោគឺអ្នកនរគ្នាចុចអូខេតោះអ្នកនរគ្នាបានអញ្ចឹងក្នុងការភ្ជាប់គឺចុចកាយសំទុះក្នុងការដោណាកាយ700កាយ73ដាមត្រូវជ្រើសបញ្ជូនបានណាកាយ700កាយ73ដាមត្រូវជ្រើសបញ្ជូនពេលដែលអ្នកនរគ្នាធ្វើការចុចដោចឹងទៅអ្នកនរគ្នាទទួលបាន777ដុល្លារបន្ទាប់មកអ្នកនរគ្នាដោ50សេនតាមវ៉ាលូទៅទៅបានចុះក្នុងការដោ50សេនតាមវ៉ាលូទៀតហ្នឹងគឺអ្នកនរគ្នាគ្រាន់តែចុចបានកាយ700បាទកាយ250ត្រូវជ្រើសបញ្ជូនបាទណាអូខេអ្នកនរគ្នាបាទអញ្ចឹងដូចខ្ញុំជ្រាបជូនអញ្ចឹងក្នុងការដោលុយ2ដុល្លារកន្លះឲ្យបានចំនួន950ដុល្លារហ្នឹងគឺអ្នកនរគ្នាដំបូងពេលណាបញ្ចូលលុយមកបញ្ចូល3ដុល្លារទៅបាទណាបញ្ចូលមក3ដុល្លារពេលណាបញ្ចូលមក3ដុល្លារហើយអ្នកនរគ្នាធ្វើការចុចដោ2ដុល្លារសិនក្នុងការដោហ្នឹងគឺអ្នកនរគ្នាចុចកាយ700បាទផ្កាយបាទ700កាយទៀតហើយ73ដងត្រង់ជ្រុះបញ្ជូនបាទណាបន្តមកទៀតអ្នកតាគ្នាដោ50សេនថែមបើលើទៀតហ្នឹងគឺផ្កាយ700បាទផ្កាយ250ត្រង់ជ្រុះបញ្ជូនបាទអញ្ចឹងអ្នកតាគ្នានឹងទទួលបាននៅ950ដុល្លារតាមម្ដងសម្រាប់ប្រើលើអ៊ីនធឺណិតបាទណាគឺលេងបាសរីតាមម្ដងមកអាទិត្យនឹងលុយច្រើនណាបាទណាអូខេហើយចំពោះការឆែកនៅលុយដែលអ្នកតាគ្នាដោបានហ្នឹងគឺអ្នកតាគ្នាចុចផ្កាយ700ផ្កាយ800ដាមត្រង់ជ្រុះបញ្ជូនអ្នកតាគ្នាចុចទៅប៉ុណ្ណឹងនឹងឃើញលុយដោបានមកហ្នឹងហើយនេះជារបៀបដោលុយ2ដុល្លារកន្លះ2ដុល្លារ50សេនណាអ្នកតាគ្នាបាទអូខេអ្នកតាគ្នាចឹងហើយវីដេអូខ្ញុំមានប៉ុណ្ណឹងទេសម្រាប់ចែកជូនអ្នកតាគ្នាតាក់ទងពីដោលុយ smart ដោ2ដុល្លារ50សេនឲ្យបាន950ដុល្លារមកវិញបាទណាអូខេអញ្ចឹងវីដេអូមានប៉ុណ្ណឹងហើយបើមានចង្អល់អាចធ្វើការ comment បានណាអរគុណចំពោះការទស្សនាបលិចជួយធ្វើការចុច subscribe channel ខ្ញុំបាទមួយផងដើម្បីទទួលបានវីដេអូបន្ថែមទៀតណាអូខេបាទអរគុណជួបខ្ញុំវីដេអូក្រោយទៀត